الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته يوم بطاقة في تفسير القرآن رسم خائب نكنا يومني إن شاء الله يومنا رملك داو رسم خائب أتنين أيات كلاه نكنا سورة السجدة ដែលជាសូរ៉ាមួយស្ថិតនៅលេខរៀងទី32នៃគម្ពីរអល់កុរអានសូរ៉ាសជ្ជដានេះនប៊ីយូមុហាម៉ាត់សាឡាឡោះអាឡៃហិសាឡាមតែសូត្រនៅក្នុងសាឡាសុប៊ូថ្ងៃជំអាត់នៅក្នុងរកាទី1ហើយរកាទី2គឺនប៊ីយូមុហាម៉ាត់សាឡាឡោះអាឡៃហិសាឡាមគឺសូរ៉ាអល់អ៊ីនសានអាឡាតាអាឡាអ៊ីនសានហៃនុមីនអដារីឡាមយ៉ាគុនស័យអមគូរ៉ាជាតាមសុនណាការសូត្រសូរ៉ាអសជ្ជដានៅក្នុងសាឡាសុប៊ូថ្ងៃជំអាត់នៅក្នុងរកាទី1ជាបកាសុណិតហើយដឡាយនៅក្នុងរកាទី2គឺក៏បីសូត្រសូរ៉ាអាលីសានហើយសុណះគឺសូត្រសូរ៉ាទាំងមូលមិនមែនសូត្រផ្នែកខ្លះនៃសូរ៉ាទេតាមសុណះគឺសូត្រសូរ៉ាទាំងមូលតែម្ដងនៅក្នុងសូរ៉ាអសជ្ជដានេះអាឡោះសូឡាបានរំលឹកពីស្ថានភាពរបស់មនុស្សនៅក្នុងឌុនយ៉ាក៏ដូចជាស្ថានភាពរបស់គាត់ក្រោយពេលស្លាប់ទៅជួបនឹងអល់ឡោះស៊ូបហានាហូវតាអាឡាអូធូប៊ីឡាហ៊ីមិនអស-សៃតានិរ-រ៉ាជីមប៊ីស្មិលឡាហិរ-រ៉ហ្មានិរ-រ៉ហ៊ីមអាលីហ្វ-ឡាម-មីមអល់ឡោះសូឡាបានចាប់ដើមសូរ៉ាអស-សៃដានេះដោយបន្ទូលបត្រង់ថាអាលីហ្វ-ឡាម-មីមអាលីហ្វ-ឡាម-មីមនេះគឺជាអក្សរដាច់ដាច់នៅក្នុងកូរ៉ានដែលគេយកមកគុំចូលគ្នាហើយឧលម៉ាអ៊ីស្លាមមានការខ្លាបតទៅអត្តន័យពិតប្រាកដរបស់វាហើយទស្សនៈដ៏រឹងមាំជាងគេតើតើបញ្ហានេះគឺមានថាអល់ឡោះសុផៃណូតាឡាតាមម្នាក់គាត់ដែលដឹងបំផុតអំពីអត្តន័យពិតប្រាកដរបស់វាគ្មាននរណាម្នាក់ដឹងអំពីអត្តន័យពិតប្រាកដរបស់វាក្រៅពីអល់ឡោះសុផៃណូតាឡានោះឡើយតូស៊ីលុលគីតាប៊ីឡារៃបហ្វីហ៊មីរ៉ាប់បិលអាឡាមីនកាបជោនៅគីតាបអល់កុរអានអំពីម្ចាស់នៃពិភពទាំងមូលគឺគ្មានការមន្ទិលសង្ស័យនោះឡើយនៅក្នុងអាយ៉ានេះអល់ឡោះសូឡាបានបញ្ជាក់ប្រាប់ថាកូរ៉ានដែលអល់ឡោះសូឡាបញ្ជាក់ឲ្យនប៊ីមុហាម៉ាត់សាឡាឡោះអាឡៃហិសាឡាមនោះគឺគ្មានការមន្ទិលសង្ស័យនោះទេថាវាពិតជាមកពីអល់ឡោះសុផានាហូវតាអាឡាគ្មានការសង្ស័យទេកូរ៉ានគឺពិតជាមកពីអល់ឡោះសុផានាហូវតាអាឡាចំពោះអ្នកដែលគាត់រស់នៅសម័យកាលនប៊ីសាឡាឡោះអាឡៃហិសាឡាមហើយគាត់ដឹងពីស្ថានភាពរបស់នប៊ីមុហាម៉ាត់សាឡាឡោះមុនពេលដែលអល់ឡោះសូឡាតែងតាំងគាត់ជារ៉ាសូលជាអ្នកនាំសាររបស់អល់ឡោះសូឡាហើយក្រោយពេលដែលអល់ឡោះសូឡាតែងតាំងគាត់ជារ៉ាសូលរបស់អល់ឡោះសូឡាគាត់នឹងដឹងថាកូរ៉ានពិតជាមកពីអល់ឡោះសុផានាហូវតាឡាព្រោះថានប៊ីមុហាម៉ាត់សាឡាមមុនពេលដែលអល់ឡោះសូឡាតែងតាំងជារ៉ាសូលគឺយើងឃើញថាកូរ៉េសនឹងច្បាស់ពីប្រវត្តិរបស់គាត់តើគាត់រស់នៅមកកាសរយៈពេល40ឆ្នាំនឹងប្រវត្តិរបស់មូហាម៉ាត់យ៉ាងម៉េចក្នុងការរៀនសូត្រនប៊ីយើងអត់ចេះអានអត់ចេះសរសេរហើយអាចនាំមកនៅគម្ពីរដែលមានលក្ខណៈអស្ចារ្យជាងត្រង់កន្លែងនេះគឺបញ្ជាក់យ៉ាងច្បាស់ថាគម្ពីរអល់កុរអានគឺពិតជាមកពីអល់ឡោះសុផានាតាឡាមិនមែនជាការតាក់តែងរបស់មូហាម៉ាត់សាឡាឡោះអាឡៃហិសាឡាមនោះទេអល់ឡោះសូឡាបានបញ្ជាក់ប្រាប់ថាអំយ៉ាគូលូនាហ្វតារ៉ាបលហ៊ុវលហកមិនរ៉ាប់បិកលីតុនធីរ៉កូមម៉ាអតាហ៊ុមមិននាធីរមិនកបលិកលអលឡោះយាតដូនមានន័យថាឬមួយពួកគេនិយាយថាមូហាម៉ាត់សាឡាឡោះអាឡៃហិសាឡាមគឺជាអ្នកដែលបានប្រឌិតនៅគម្ពីរអល់កុរអាននេះឡើងតាមពិតគឺមិនដូច្នោះទេវាពិតជាចោះមកពីអល់ឡោះសូឡាជាម្ចាស់របស់អ្នកដើម្បីព្រមមាននៅក្រុមមួយដែលមិនធ្លាប់ទទួលបាននៃការព្រមមានណាមួយមុនអ្នកនោះទេសង្ឃឹមថាពួកគេនឹងទទួលបានការចងល់មហាញពីអល់ឡោះសុបានតាឡាសង្ឃឹមថាពួកគេនឹងទទួលបានការជាគាត់បង្ហាញទៅរកផ្លូវត្រឹមត្រូវអញ្ចឹងនៅក្នុងអាយ៉ាតអល់ឡោះសូឡាបញ្ជាក់ប្រាប់ថាឬមួយពួកគេមានការសង្ស័យថាមូហាម៉ាត់ជាអ្នកផ្នែកប្រឌិតជាអ្នកតាក់តែងគម្ពីរនេះឡើងតាមពិតគឺពួកគេដឹងច្បាស់អំពីជីវប្រវត្តិរបស់មូហាម៉ាត់តើមូហាម៉ាត់រៀនសូត្របានកម្រិតណាសម្បីតាអានសម្បីតាសរសេរក៏នប៊ីយើងមូហាម៉ាត់សាឡាឡោះអត់ចេះសួរថាតើមានលទ្ធភាពឯណាទៅតាក់តែងគម្ពីរដែលមានលក្ខណៈអស្ចារ្យរបៀបនេះអញ្ចឹងវាពិតជាមកពីអល់ឡោះសុបហានាតាឡាជាម្ចាស់អល់ឡោះសាឡាឡោះឲ្យនប៊ីមុហាម៉ាត់សាឡាឡោះដើម្បីព្រមមានដល់អ្នកដែល
ើអាក្រក់ទាំងឡាយអ្នកដែលធ្វើសេរីទាំងឡាយឲ្យពួកគេដឹងខ្លួនវល់ត្រឡប់មករកផ្លូវត្រូវវិញហើយពួកគេមុននប៊ីយឹមហោសសឡាមគឺអត់ធ្លាប់មានការណែនាំការពមានអំពីប្រការអាក្រក់នោះទេនប៊ីយឹមហោសសឡាមជារ៉ាសូលដែលអល់ឡោះសឡាមបញ្ជូនទៅកាន់ពួកគាត់ដើម្បីដាស់តឿនរំលឹកគាត់ឲ្យបោះបង់ចោលប្រការសេរីបោះបង់ចោលប្រការអាក្រក់នោះមករកប្រការត្រឹមត្រូវវិញហើយនៅក្នុងចំណោមមូលហេតុដែលអល់ឡោះសឡាមបញ្ជូននៅក្នុងពីអល់កូរ៉ានគឺដើម្បីជួយបង្ហាញទៅរកផ្លូវត្រឹមត្រូវអញ្ចឹងមកនៅក្នុងចំណុចអាយ៉ាត់នេះអល់ឡោះសឡាមបានបញ្ជាក់ប្រាប់ថាឡាអឡហុមយះតាឌូនសង្កេតថាពួកគេនឹងទទួលបានការជួយបង្ហាញទៅរកផ្លូវត្រឹមត្រូវប្រសិនបើពួកគេចង់ទទួលបានផ្លូវត្រឹមត្រូវកូរ៉ានគឺនឹងជួយបង្ហាញផ្លូវត្រូវដល់ពួកគាត់អល់ឡោះសឡាមបានបន្ទូលទៀតថាអល់ឡោះដែលខលកសមាវ៉ាតវលអរដវម៉ាបៃណហ៊ូម៉ាហ្វីសិតតអាយ៉ាមធុមមស្តវ៉ាអឡលអរស៍ما لكم من دونه من ولي ولا شفيع أفلا تتذكرون من إتا الله صلى الله عليه وسلم كيشي نأدى البعض من قائد ميشي تران شوان من قائد دي بطران الله صلى الله عليه وسلم في سمات الكيب لطم تهي نبا الله سبحانه وتعالى كي الله صلى الله عليه وسلم من قائد ميش من قائد دي دي شي مخلوق لطم تهي سو تاتا من أنا من سمات الكيب بقائد ميش من قائد دي من تهي គឺមានតែអល់ឡោះសុបហានតាឡាម្នាក់ប៉ុណ្ណោះហើយអល់ឡោះសុលាក៏បានបង្កើតអ្វីអ្វីនៅចន្លោះមេឃនិងដីនឹងក្នុងរយៈពេល6ថ្ងៃគឺអល់ឡោះសុលាបានបញ្ជាក់ប្រាប់យើងថាអល់ឡោះបង្កើតមេឃនិងដីក្នុងរយៈពេល6ថ្ងៃមេឃនិងដីនឹងអ្វីអ្វីនៅចន្លោះមេឃនិងដីក្នុងរយៈពេល6ថ្ងៃខណៈពេលដែលអល់ឡោះសុលាមានសមត្ថភាពក្នុងការបង្កើតមេឃនិងដីត្រឹមតែរយៈពេលខ្លីបំផុតព្រោះអល់ឡោះសុលាចង់បង្កើតអ្វីមួយគឺត្រឹមតែបញ្ជាបង្កើតនោះនឹងកើតឡើងបតារិសាហិកម៉ាត់ពីអល់ឡោះសុបហានតាឡារិសាហិតអល់ពីអល់ឡោះសុបហានតាឡាដែលត្រង់ដឹងបំផុតត្រង់បង្កើតមេឃនិងដីនិងអ្វីអ្វីនៅចន្លោះមេឃនិងដីក្នុងរយៈពេល6ថ្ងៃសុំមស្តវ៉ាអល់អរស៍ក្រោយមកអល់ឡោះសុបហានគឺនៅលើអរស៍ចឹងនៅអាយ៉ាត់នេះនៅក្នុងអាយ៉ាត់នេះបញ្ជាក់យ៉ាងច្បាស់ថាអល់ឡោះសុបហានគឺនៅលើអល់ឡោះសុបហានបានបញ្ជាក់ប្រាប់យើងនៅក្នុងអាយ៉ាត់នេះបញ្ជាក់ប្រាប់យ៉ាងច្បាស់ហើយមានអាយ៉ាត់ផ្សេងៗទៀតដែលបញ្ជាក់ប្រាប់ថាអល់ឡោះសុបហាននៅលើចឹងជាគោលជំនឿដ៏ត្រឹមត្រូវនៅក្នុងសាសនាឥស្លាមអល់ឡោះសុបហានូតាឡាគឺនៅលើព្រោះឃើញថាមានអាយ៉ាត់ខ្លះអល់ឡោះសុបហានបញ្ជាក់ប្រាប់ថាម៉េចអល់ឡោះបញ្ចុះទឹកភ្លៀងមានអាយ៉ាត់ខ្លះអល់ឡោះសុបហានបញ្ជាក់ប្រាប់ថាម៉េចអល់ឡោះសុបហានលើកនៅអាម៉ាសាឡេះហើយជីប្រីលចុះមកពីអល់ឡោះសុបហានហើយនៅពីយើងអ៊ីស្រាអ៊ីមរ៉ាចឡើងទៅជួបនឹងអល់ឡោះសុបហានូតាឡាជាងផុសតាំងដែលបញ្ជាក់ប្រាប់ថាអល់ឡោះសុបហាននៅលើគឺមានច្រើនលើសលប់មានច្រើនលើសលប់ហើយនៅក្នុងចំណោមបណ្ដាផុសតាំងទាំងអស់នោះគឺអាយ៉ាត់ដែលយើងកំពុងតែសិក្សាស្វែងយល់នេះម៉ាឡាគុំមិនឌូនីហ៊ីមិនវ៉ាលីយូវ៉ាឡាសាហ្វីអ៊ិនអហ្វឡាតតធករូនឡោះសឡាមជាប្រាប់ថាក្រៅពីអល់ឡោះសុបហានពួកអ្នកគ្មាននរណាម្នាក់ដែលគាំពៀហើយក៏គ្មាននរណាម្នាក់អាចជួយសាហ្វអាតជួយអន្តរាគមដល់ពួកអ្នកបានដែរនៅថ្ងៃគីយ៉ាម៉ាត់ពេលដែលជួបនឹងអល់ឡោះសុបហានូតាឡាអហ្វឡាតតធករូនតើពួកអ្នកមិនពិចារណាទេឬពួកអ្នកមិនភ័យរលឹកទេឬតើតោនៅបញ្ហានេះហេតុអីបានជាធ្វើសេរីនឹងអល់ឡោះសុបហានហើយបានជាធ្វើអ៊ីបាដាតជាមួយអ្វីផ្សេងពីអល់ឡោះសុបហានូតាឡាយូដាប៊ីរុលអមរមីនស្សម៉ាអ៊ីលលអរយូដាប៊ីរុលអមរមីនស្សម៉ាអ៊ីលលអរធុមមាយ៉ារូជូអ៊ីលៃហ៊ីហ្វីយោមីនកានមីកដារូហ៊ូអលហ្វសនាតមីម៉ាតអ៊ូឌូនអល់ឡោះសុបហានបានជាប្រាប់ថាអល់ឡោះចាត់ចែងកិច្ចការផ្សេងផ្សេងសម្រាប់កិច្ចការផ្សេងផ្សេងពីលើមេឃដល់ផែនដីមានន័យថាអ្វីៗទាំងអស់ថានៅក្នុងការចាត់ចែងពីអល់ឡោះសុបហានូវតាឡាធុមយ៉ារូជូអ៊ីលៃក្រោយមកកិច្ចការនោះឡើងទៅរកអល់ឡោះសុបហានវិញហ្វីយោមិនក្នុងរយៈពេលមួយថ្ងៃកាណាមីកដាររូអលហ្វសនាតមីម៉ាតអ៊ូឌូនដែលក្នុងរយៈពេលធម្មតាគឺស្មើនឹង1000ថ្ងៃតាមអ្វីដែលពួកអ្នករាប់នៅក្នុងអាយ៉ានេះអល់ឡោះសុលាបញ្ជាក់ប្រាប់ថាអល់ឡោះសុលាគឺចាត់ចែងកិច្ចការផ្សេងផ្សេងហើយតាមការបកស្រាយរបស់លោកតាប់សិរខ្លះបានបញ្ជាក់ប្រាប់ថាក្រោយពេលអល់ឡោះសុលាសម្រេចចាត់ចែងកិច្ចការអ្វីមួយជីប្រីលនាំបទបញ្ជារបស់អល់ឡោះសុលានាំវហីរបស់អល់ឡោះសុលាមកផែនដីយើងនេះហើយនាំត្រឡប់ទៅវិញមានន័យថាចុះពីលើមេឃមកផែនដីហើយនាំកិច្ចការនឹងត្រឡប់ទៅវិញក្នុងរយៈពេលមួយថ្ងៃ
thì khi thả mấy những phần đấy ngay bụng phật còn tại Jibril cứ ách ra phê trăm tay một ngày nông cá thưa đồng nào khả nạ phê đang person và dương chìm một nông thưa đồng nào vĩnh cứ ra phê một con chứ nằm mình đi thả và dương thưa đồng nào vì mấy những phần đấy cứ chừng ngày phê trăm rồi chứ nằm hai phương đồng nào lang từ vĩnh cứ dương ra phê thông đá cứ trăm rồi chứ nằm thì tiếng sở rộp tới cứ một con chứ nằm còn tại Jibril cứ thưa đồng nào ra phê trăm tay một ngày và nó còn nông cá thưa đồng nào bị mê một phần đấy bị phần đấy lang từ lừa mê mình chắc trong là những cái mình chắc bị smart được kia nó thông thế như bảo Allah subhanahu taala đàn ai ai mà khlo của bảo Allah subhanahu taala đàn trong bậc cao nơi chỉ Jibril miễn smart được kia đó cha miễn smart được kia đó cha nếu cứ chỉ cá bảo sai rồi bảo là bạn muốn chìm luôn hai là bạn muốn chìm luôn thì còn bảo sai thà cách ca đã Allah subhanahu taala đã máu cứ một phần đấy hai vì phần đấy từ Allah subhanahu taala với chúng này phải trong tâm mình ngay cái nạp phê đã rịa phê nên cứ chỉ rịa phê bây giờ nguyên thưa đồng ná cứ ra phê một con chân nằm bằng ách thưa đồng ná thì mê một phần đấy hay vì phần đấy từ mê ủy bản chương trọng lại như cứ bị chạy bí sử mát đập hiếp là thông thê và Allah subhanahu taala đã miễn sử mát đập hiếp chặt chay ca nghiệp xem xinh hay miễn sử mát đập hiếp thưa ơi mặc lộp xem xinh và Allah subhanahu taala miễn sử mát đập mối đá Allah subhanahu taala trong bàn ذلك عالم الغيب والشهادة العزيز الرحيم الله سبحانه وتعالى نحن دا من سماد فيب تتشاين كتكا نحن دا من سماد فيب سمرات كتكا نو كي الله سبحانه وتعالى دا جي نحن دن في بركاء كم بان تن لاي هاي نحن دن في بركاء دا كي لئت دن مني تاك مين اوي موي اي لأ بان في الله سبحانه وتعالى بان نو تي تن كتكا نلو مي تن كتكا نلو فان دي تن كتكا دا كي لئت دن تن كتكا دا كي لئ بان Allah sau đó cứ đăng tượng ở Allah sau đó cứ đăng tượng ở hai Allah sau đó cứ chỉ pra chỉ mới cha đàm miên anh ông kiếp nâng anh nó sờ lai một phật biết khi ta Allah sau đó cứ miên âm nai một phật khang kha một phật miên ở vây muối ai giờ chỉ là Allah sau đó ban ưu tiên person ba Allah sau đó mẫn anh nó sờ lai dương thì Allah sau đó đã to là cam lời dương từ ngọc niên ông miên ở nam mình ai cà phê ban ưu tiên hai person ba Allah sallallahu alaihi wasallam anut salan jeung te Allah sallallahu chang phue awai chmuoy jeung ko kmien nana mane aich ri riang aich ham khot ban dai patai da sa kdei karana pi Allah sallallahu rahmat pi Allah sallallahu da sa phiep yut te tho pi Allah subhanahu wa taala keu Allah sallallahu man phue bab makhlok na muoy nu te man proprat tu ngua ayut te tho leu makhlok na muoy dal trong ban baka nu te cheu ni che kdei karana pi Allah subhanahu wa taala الذي احسن كل شيء خلقه وبدا خلق الانسان من طين الله بيجي برات ترون كي شي نادا بكات اوي واي تنغ اخنو لا كنا لاو بسا وفات ني كي تا مخلوق الله سلا بكات ما كي مين كيب جلا لاو بسا وفات ما يين شي منو دال مين روب رين سات بات مين كملان مين اوي اوي دال عمر كا كون كا رو نوي با يين số tham miên na đại miên sự ma tập hiệp bậc ca mặc lâu đôi chim mình nục cai pi Allah subhanahu wa taala cứ ăn miên thì miên thái Allah subhanahu wa taala hai mặc lâu từ ngõ Allah subhanahu wa taala đâu là đã là ông sao Phật miên mặc lâu nào muối đã là Allah subhanahu wa taala máu hai ăn miên phải giao đi có ăn miên muốn hai ta thì quay quay từ ngõ Allah subhanahu wa taala máu cứ sát tập miên hai con là bảo vệ sát tập miên muốn hai đã pe kla dương ở đằng pi muốn hai bảo vệ thế cứ Allah subhanahu wa taala chỉ đã đằng còn ta dương cứ ở đằng thì chúng ta gọi là những cái vị trí về hệ kemat của Allah Sola vị trí về sự mặt đẹp của Allah Subhanahu Taala Allah vị trí Pháp chi ô thì họ và bắt đầu khai khởi insan niềm tin Allah Sola chấp đá bậc cao manu ông biết đây chúng số thà ta vì muốn nâng miên là nát là miên sự mặt đẹp bậc cao manu manu ở thọ miên mau thì Allah Sola chỉ đã đá bậc cao manu đá một thọ miên một thọ miên vì muốn mau ثم جعل نسله من سلالة من ماء مهين ក្រោយពេលដែលអល់ឡោះសាឡាបកើតមនុស្សដំបូងពីដីគឺពួកយើងអាដាមអល់ឡោះសាឡាបកើតពូជពងរបស់មនុស្សបន្តគ្នាអំពីទឹកដែលមានលក្ខណៈអន់ទឹកដែលគ្មានអំឡ័យគឺទឹកមនីទឹកកាមសួរថានេះជាកំណត់កំណើតរបស់យើងអល់ឡោះសាឡាបញ្ជាក់ប្រាប់ថាបកើតដោយពួកយើងអាដាមដំបូងពីដីហើយបកើតកូនចៅរបស់គាត់កូនចៅរបស់អាដាមគឺអំពីដំណក់ទឹកកាមសួរថាត
ta Allah sala mien samatthiep yang deu mudai ampi wathot thiet dal dal on da khmien tamlai Allah sala aich bakat chen chi manuk da chi makhlong da ascha da mien khu kbal da mien awe da mien lakna lo bsa peing leing su tha ta nana da mien samatthiep doich Allah subhanahu wa taala thumma sawahu wa nafakha fihi min ruhi wa ja'ala lakum as-sam'a wal absara wal afida qalilan ma tashkurun Allah subhanahu wa taala ប្រាប់ថាក្រោយមកទ្រង់បានធ្វើឲ្យពួកគេមានរូបរាងពេញលេញហើយទ្រង់ក៏បានផ្លុំបញ្ចូលនៅជីវិតទៅក្នុងខ្លួនប្រាណរបស់ពួកគេ Allah subhanahu wa taala ប្រកាសឲ្យពួកគេមានការស្ដាប់ឮមានត្រចៀកហើយមានភ្នែកដែលអាចមើលឃើញហើយមានចិត្តដែលចេះគិតចេះពិចារណាកលីឡាមាតស្គរូនពីតិចណាដល់ពួកអ្នកក្រាបអំណរគុណចំពោះ Allah subhanahu wa taala សុថាណណាដែលគាត់ធ្លាប់ពិចារណាហើយថ្លែងអំណរគុណជាមួយអាឡោះស៊ុបហានូតាឡាដែលប្រកាសគាត់សួរថាអាឡោះជាពាក់គុណឲ្យយើងអាឡោះសូឡាបកាតយើងមកយើងជាអ្នកជាពាក់គុណអាឡោះសូឡាបាឡោះសូឡាអត់បកាតយើងមកក៏សួរថាអយុត្តិធម៌អត់មិនអយុត្តិធម៌ទេព្រោះយើងជាមក្លោកដែលអាឡោះសូឡាបកាតមកអាឡោះអត់មានជាពាក់គុណស្រ័យឲ្យយើងទេយើងទេដែលជាពាក់គុណអាឡោះសូឡាហើយពីដំណក់តកម្មដែលអន់នៅគ្មានតម្លៃអាឡោះសូឡាបកាចេញជារូបរាងមនុស្សមានភ្នែកមានមាត់មានត្រចៀកដែលអាចស្ដាប់ឮភ្នែកដែលអាចមើលឃើញមានអវយវៈដែលអាចប្រើការបានសួរថាតើនរណាដែលមានសមត្ថភាពអាចធ្វើឲ្យយើងវិវត្តពីមក្លោកដែលអន់ដែលគ្មានតម្លៃក្លាយជាមក្លោកដែលមានលក្ខណៈអស្ចារ្យតើនេះមិនបង្ហាញពីសមត្ថភាពដ៏ធំធេងរបស់អាឡោះសូឡាទេឬមិនហើយយើងមិនត្រូវថ្លែងអំណរគុណជាមួយអាឡោះសូឡាដែលបានបង្កើតយើងមកក្នុងលក្ខណៈល្អប្រសើរដូចនេះទេឬយ៉ាងម៉េចសួរថាអាឡោះសូឡាបង្កើតមកអ្វីៗទាំងអស់គឺនៅត្រូវចំកន្លែងរបស់វាណេតិចរបស់យើងមាត់របស់យើងច្មោះរបស់យើងដៃរបស់យើងប្រសិនបើយើងផ្លាស់ប្ដូរកន្លែងរបស់វាអ្វីៗហ្នឹងគឺมันអាចបម្រើការបានពេញលេញដូចទីកន្លែងដែលអាឡោះសូឡាបង្កើតមកទេហើយឃើញថាផ្នែកជាអវយវៈមួយដែលអាចមើលឃើញសួរថាហេតុអីបានជាដៃមិនមើលឃើញត្រចៀកមិនមើលឃើញច្មោះមិនមើលឃើញនេះជាហិកមាត់ពីអាឡោះស៊ុបហានូតាឡាបញ្ជាក់ពីសមត្ថភាពដ៏ធំធេងរបស់អាឡោះសូឡាដែលយើងត្រូវថ្លែងអំណរគុណជាមួយអាឡោះសូឡាដែលបង្កើតយើងមកក្នុងលក្ខណៈជាមនុស្សដែលមានលក្ខណៈពេញលេញប៉ុន្តែអាឡោះសូឡាបញ្ជាក់ប្រាប់ថាម៉េចភាពតិចណាស់ដែលមនុស្សថ្លែងអំណរគុណជាមួយអាឡោះសូឡាភាពតិចណាស់ដែលពួកគេដឹងគុណជាមួយអ្នកមាត់ដែលអាឡោះសូឡាផ្ដល់ឲ្យគាត់យើងរាល់ថ្ងៃសួរថាប្រសិនបើគ្មានការថែរក្សាពីអាឡោះសូឡាដល់ប្រព័ន្ធបញ្ជានៅក្នុងគ្រឿងក្នុងយើងឈាមដែលដើរប្រព័ន្ធបញ្ជាផ្សេងផ្សេងដែលអាចយើងលើដែលអាចយើងដឹងដែលអាចយើងមើលឃើញប្រសិនបើគ្មានការថែរក្សាពីអាឡោះសូឡាទេតើវាអាចនៅគង់វង្សឬអត់មិនអាចនៅគង់វង្សទេអញ្ចឹងទាមទារឲ្យយើងថ្លែងអំណរគុណជាមួយអាឡោះសូឡាដល់ទៅយើងជាពាក់គុណអាឡោះសូឡាច្រើនលើសលប់តែយើងមិនអាចសងគុណជាមួយអាឡោះសូឡាបានទេភ្នែកយើងសួរថាបើសិនជាអាឡោះសូឡាចង់យកទៅវិញតើអយុត្តិធម៌អត់មិនអយុត្តិធម៌ទេមកខ្លួនអាឡោះសូឡាបកើតជាកម្មសិទ្ធិរបស់អាឡោះសូឡាអាឡោះចង់យកផ្នែកណាមួយនៃខ្លួនប្រាណរបស់យើងទៅវិញក៏មិនជារឿងអយុត្តិធម៌ដែរព្រោះអាឡោះសូឡាជាអ្នកបកើតយើងអាឡោះសូឡាអត់ជាពាក់អីយើងទេយើងទេដែលជាពាក់គុណអាឡោះសុផានូតាឡាជើងត្រង់កន្លែងនេះត្រូវដឹងគុណជាមួយអ្នកមាត់ដ៏ធំធេងរបស់អាឡោះសូឡាដែលបកើតយើងមកជាមកខ្លួនដែលមានលក្ខណៈពិសេសដូចយើងបានឃើញជាក់ស្ដែងនៅក្នុងទុនយ៉ានេះវកាលូអៃដាដលលាហ្វិលអូឌីអ៊ីណាលាហ្វីខលកជាឌីតបលហុំប៊ីលីកាអ៊ីរ៉ាប់ប៊ីហឹមកាហ្វីរូនអល់ឡោះប្រាប់ថាអ្នកមុស្រីគីនទាំងឡាយពួកគេនិយាយថាអៃដាដលលាហ្វិលអូតើនៅពេលដែលយើងស្លាប់ទៅត្រូវបានគេយកទៅកប់នៅក្នុងដីហើយរលាយក្លាយជាដីអ៊ីណាឡាហ្វីខលកជាឌីតតើយើងត្រូវគេបង្កើតមកសារថ្មីមិនកើតយើងឃើញថាពួកគេមិនពិចារណាទេឬតើពួកគេពីមុននៅឯណាអាឡោះសូឡាបង្កើតមកបានរស់នៅក្នុងទុនយ៉ាចុះក្រោយពេលស្លាប់ទៅរលាយក្លាយជាដីមានន័យថាយ៉ាងហោចណាស់ក៏ពួកគាត់ធ្លាប់មានរូបរាងម្ដងហើយដែររឿងអីដែលអាឡោះសូឡាអសមត្ថភាពគណៈពេលដែលអាឡោះសូឡាបង្កើតពួកគាត់ពីមុនមកអត់ធ្លាប់មានរូបរាងអីសោះបកាចេញមកកើតក្រោយមកផ្លាយជារូបរាងត្រង់ទៅពុកផុយរលួយចូលទៅក្នុងដីហើយពួកគេមិនជឿថាអាឡោះសូឡាមានសមត្ថភាពបកាឡើងវិញអញ្ចឹងត្រង់កន្លែងនេះប
pesan banyak dan mi bicara nak nyen nak dah cakap cak bicara nak ke nak nang cibah pi samadhiap da tong theng របស់ Allah Subhanahu គឺ អាច បកើត ពួក គេ ជា លើក ទី 2 ងាយ ស្រួល ជាង បកើត លើក ទី 1 ដែល គ្មាន អី សោះ Allah ប្រាប់ ថា បល ហុម បិល លិកាអ៊ី រ៉ាប់ប៊ីហ៊ីម កាហ្វីរូន កាហ្វិត ទុយ ទៅ វិញ ពួក គេ គឺ កាហ្វិត និង ការ ជួប Allah Subhanahu ពួក គេ មិន ជឿ នោះ ទេ ថា ក្រោយ ពេល ស្លាប់ ពួក គេ នឹង វិល ត្រឡប់ ទៅ ជួប នឹង Allah Subhanahu Taala នោះ قل يتوفاكم ملك الموت الذي وكل بكم ثم الى ربكم ترجعون الله صلى الله عليه وسلم نبي محمد صلى الله عليه وسلم قال محمد جون ប្រាប់គេ ថា يتوفاكم ملك الموت ملك الموت គឺ នឹង ដក ហូត យក ជីវិត របស់ គូ នេះ ملك الموت ដែល គេ បញ្ជូន ទៅ កាន់ គូ នេះ នឹង ដក ហូត យក ជីវិត របស់ គូ នេះ នៅ ថ្ងៃ ណា មួយ តាម អ្វី ដែល អល់ឡោះ ស្រឡា កំណត់ ហើយ គូ នេះ នឹង ត្រូវ គេ នាំ ត្រឡប់ ទៅ ជួប នឹង ម្ចាស់ របស់ អ្នក វិញ មិន ខាន មាន ថា ការ រស់ នៅ របស់ យើង នៅ ក្នុង ទុនិយា នេះ គឺ មិន អមតៈ នោះ ទេ ថ្ងៃ ណា មួយ ទោះ ជា យើង ជឿ ឬ មិន ជឿ ថា ជួប នឹង អល់ឡោះ ស្វ័នដារា ដល់ ថ្ងៃ គឺ អល់ឡោះ ស្វ័នដារា នឹង យក យើង ទៅ វិញ ទាំង អស់ ហើយ ការ ជួប នឹង អល់ឡោះ ស្វ័នដារា គឺ ជា រឿង ដែល នឹង កើត ឡើង យ៉ាង ពិត ប្រាកដ ការ ជួប អល់ឡោះ ស្វ័នដារា គឺ ជា រឿង នឹង កើត ឡើង យ៉ាង ពិត ប្រាកដ ទោះ ជា បុគ្គល ខ្លះ គាត់ បដិសេធ មិន ជឿ ក៏ នៅ ពេល ថ្ងៃ នោះ មក ដល់ គាត់ នៅ ឃើញ ច្បាស់ អំពី ការ ពិត របស់ វា គាត់ នៅ ឃើញ ច្បាស់ អំពី ការ ពិត របស់ វា អល់ឡោះ ស្វ័នដារា ជា ប្រាប់ ថា walau tara idhil mujrimuna nakisur usihim inda rabbihim ربنا ابصرنا وسمعنا فرجعنا نعمل صالحا انا موقنون من ថា ប្រសិន បើ អ្នក ឃើញ នៅ ពេល ដែល អ្នក សាង ទង្វើ អាក្រក់ ទាំង ឡាយ ឱន ក្បាល របស់ ពួក គេ នៅ ចំពោះ មុខ ម្ចាស់ របស់ ពួក គេ នៅ ថ្ងៃ កិយាមត ពេល ដែល អល់ឡោះ ស្លា ជំនុំ ជម្រះ ពួក គេ នោះ ប្រសិន បើ ពួក អ្នក ឃើញ ស្ថានភាព ពួក គេ គឺ នឹង ឃើញ ថា ពួក គេ មាន បដិសារិ យ៉ាង ខ្លាំង ហើយ នៅ ពេល នោះ ពួក គេ នឹង និយាយ ថា ربنا ابصرنا وسمعنا فرجعنا نعمل صالحا انا موقنون منيتها الله سبحانه ជា ម្ចាស់ របស់ ពួក យើង ពួក យើង បាន ឃើញ ហើយ អំពី ការ ពិត ដឹង ហើយ អំពី ការ ពិត នៅ ថ្ងៃ នេះ សូម ត្រង់ មេត្តា ឲ្យ ពួក យើង វិល ត្រឡប់ ទៅ រក ទុនយា វិញ ដើម្បី ពួក យើង ធ្វើ នៅ អាម៉ាល ស្អាត ពួក យើង ជឿ ជាក់ យ៉ាង ពិត ប្រាកដ ហើយ ប៉ុន្តែ សួរ ថា តើ នៅ ពេល ដែល ស្ថានភាព ជាក់ ស្ដែង កើត ឡើង ការ អង្វរ ក សូម វិល ត្រឡប់ មក រក ទុនយា វិញ របស់ ពួក គេ តើ មាន ប្រសិទ្ធភាព ឬ អត់ អត់ ប្រសិទ្ធភាព ទេ អត់ ត្រូវ បាន គេ ឲ្យ តម្លៃ ទេ ពី អង្វរ ក ព្រោះ ឱកាស ដែល អល់ឡោះ ស៊ូឡា ស្លាប់ ផ្ដល់ ឲ្យ គឺ នៅ ក្នុង ទុនយា នៅ ពេល ដែល ពេលវេលា ដែល គេ ផ្ដល់ ឲ្យ បាន កន្លង ទៅ ទៅ ថ្ងៃ កិយាមត គឺ ពួក គេ លែង មាន ឱកាស ដូច នៅ ក្នុង ទុនយា នេះ ទៀត ហើយ អល់ឡោះ បាន បញ្ជាក់ ប្រាប់ ថា walau shi'na la'atayna kulla nafsin hudaha ولكن حق القول مني لأملأن جهنم من الجنة والناس أجمعين رسول الله صلى الله عليه وسلم رسول الله صلى الله عليه وسلم الله صلى الله عليه وسلم دال مخلوق ទាំង អស់ មាន ថា ឲ្យ ពួក គេ ទាំង អស់ ខ្លះ ជា អ្នក មាន អ៊ីម៉ាន ជាមួយ អល់ឡោះ ស្រឡា ប៉ុន្តែ ពាក្យ ពិត ត្រូវ បាន សម្រេច រួច ភាព យុត្តិ ធម៌ ដោយ សារ ភាព យុត្តិ ធម៌ ដែល អល់ឡោះ ស្រឡា បាន សម្រេច រួច នោះ គឺ Allah នឹង បំពេញ ឋាន នរក និង ឋាន សួគ៌ ដោយ មនុស្ស ហើយ និង ជន មាន ន័យ ថា មនុស្ស និង ជន គឺ នឹង ចូល ពេញ ឋាន សួគ៌ និង ឋាន នរក ហើយ អ្នក ដែល ចូល ឋាន នរក គឺ សុទ្ធ តែ ជា មនុស្ស ដែល សាង ទង្វើ អាក្រក់ Allah ស្លា មិន យក មនុស្ស ល្អ បញ្ចូល ទៅ ក្នុង ចហន្នាម ទេ គឺ មាន តែ មនុស្ស អាក្រក់ ប៉ុណ្ណោះ ដែល ស្ថិត នៅ ក្នុង ឋាន នរក របស់ អល់ឡោះ ស្រឡា មាន តែ យិន អាក្រក់ ប៉ុណ្ណោះ ដែល ស្ថិត នៅ ក្នុង ឋាន នរក របស់ អល់ឡោះ ស្រឡា ចំណែក ឋាន សួគ៌ មាន អ្នក ខ្លះ បាន សាង ទង្វើ ល្អ ប៉ុន្តែ មក្លោ ខ្លះ អត់ បាន សាង ទង្វើ ល្អ ទេ អល់ឡោះ ស្រឡា អាច ប្រកាស ឲ្យ នៅ ក្នុង ឋាន សួគ៌ ប៉ុន្តែ នៅ ក្នុង ឋាន នរក វិញ អ្នក ដែល ចូល ក្នុង ឋាន នរក គឺ ស្ថិត តែ ជា មនុស្ស និង យិន អាក្រក់ ព្រោះ អល់ឡោះ ស្រឡា អត់ ធ្វើ ដលំ ទេ អល់ឡោះ ស្រឡា អត់ ធ្វើ បាប បុគ្គល ណា ម្នាក់ ដែល អយុត្តិ ធម៌ ទេ គឺ មាន តែ ដាក់ តន្ត កម្ម ជាមួយ គាត់ ដាក់ ទោស ជាមួយ គាត់ តាម អ្វី ដល់ ពួក គាត់ សាង ការ រស់ នៅ ក្នុង ទុនយា ប៉ុណ្ណោះ فذوقوا بما نسيتم لقاء يومكم هذا إنا نسيناكم وذوقوا عذاب الخلد بما كنتم تعملون الله سبحانه وتعالى ប្រាប់ ថា ជួប គ្នា
พลุรูจีตเจ้าอาดับในครั้งท่านรู้ระบบอัลลอฮ์สุลต์โดยสารเอาไว้ดาคูเนะพลิกเพลียงเอาไว้ดาคูเนะประเงยคนตายเอาไว้ดาคูเนะช่วยประหารอัลติกาชูบอัลลอฮ์สุลต์ในไงนี้ในไงนี้ยังก็พลิกคูเนะได้ให้ชูคูเนะพลุรูจีตตอนกรรมโดยยูองไว้เจ้าตามเอาไว้ดาวคูเนะบางสางในท่านในไงนี้จิตไงตอบสนองไงดาวคูเนะพลิกไงดาวคูเนะมันอ้อยดมไลไงดาวคูเนะผลเงยกำตาไงนี้มันคล้ายจิกาปัดอาดับนาเกทลอกุมีนคูเนะตอนนักกรรมวิอัลลอฮ์สุวรรณละนาเกทลอกุมเลิกคูเนะคูเนะมันเยาะประเจี๊ยสดับคูเนะมือสราลไงนี้คือจิตไงตอบสนองสำหรับคูเนะเจ้าคูเนะลุ่มรู้ชีตตอนนักกรรมในขนมเรื่องนรกได้ซาตงเวอร์ว่าคุณเนปตอลและคุณเนปบานซังในขนมโลกนี้อินนามายุมินุบิอายาตินัลลดีนอิดาดุคิรูบิฮาคัรรูสุจดาวะสับบะฮูบิฮัมดิรับบิฮิมวะฮุมลายัสตักบิรูนอัลลอฮฺประทานกาเปิดประกาศเนี่ยดาลมินอิมันชิบุอายัดอายัดอวายึงคือเนตังลายดาลคานาเกรุมลึกอัมพีอายัดอายัดระบอัลลอฮ์สุลต่านระบมีนดุมเลิกผู้เกออัมพีอัลลอฮ์สุลต่านุผู้เกอบนเทียบครูนสุโยตัยชิมุอัลลอฮ์สุลต่านังทัศเบให้การสุสัยตัยชิมุอัลลอฮ์ชิมิจารบผู้เกอให้ผู้เกอมันตะกับบดมันมีนอัมนุษย์เอกาในเรื่องปัญใดนี้มีนิทานะแต่มีนิบานชิมุอัลลอฮ์สุลต์คือเกอหนึ่งเชื่อชิมุอายัดอายัดอัลลอฮ์สุลต์บานพระลาอ้อยอัลลอฮ์สุลต์บานพระในขนมตุนเยให้ผู้เกย์มันมีนอำนวยดูที่ปัตย์นักดาราเฟียบนักดาราช่างนักพ่อตั้งดาราสุดาผู้เช่าหม้อผู้เกย์คือชีวิตนักมีนอำนวยเอกอ่างดารมันตัวเยาะในการเปิดดาราสุดาบาร์มีเชพราผู้เกย์กลางดูในกระดองตุนเยอะเจอในกระดองอายุข้างดามนี้ดาราสุดาบาร์มีเชพราพิสมาตะเพียบเราทุ่มเทนี่เราบอกดาราสุดาโครงการประกาศมนุษย์โครงการประกาศไม่จากภายในในอวยวัยในฉลองไม่จากภายในดำเนินยังชนะมีนอิมานจิบุอัลลอฮ์สุลต์ชนะมีนจิมือจิบุอัลลอฮ์สุลต์ดังพิพิธทงเทงว่าอัลลอฮ์สุลต์หายยังกันนักการปลายอัลลอฮ์สุลต์กันนักขัดคำปรางปลายในการช่วยบรรดาเตยจิมูอัลลอฮ์สุภาโนตเลอัลลอฮ์สุลต์กบาลมุลกุสตานุพีรบวนะดารมันเชื่อจิมูการรู้ลางเวียนยึดไงประโลกมันเชื่อจิมูการชูบนังอัลลอฮ์สุลต์เลยไงกิยามาตับไปจิมูจิมเร่ละตับพอจังไกรบวนผูกคอตีนังเชียวตะขนองท่านรู้รบวนอัลลอฮ์สุภาโนตเลอوصلى الله على نبينا محمد وعلى آله وصحبه أجمعين. يوم سمرات بنسن وجام صلاة.